តកដង្ហើមធំសំបីពីអរគុណមួយម៉ាត់ក៏គ្មានដែរក្រោយពីអ្វីគ្រប់យ៉ាងដែលខ្ញុំបានធ្វើគាត់ពិតជាមិនអាចប្រៀបធៀបនឹងសេយុនបានទេគាត់ប្រហែលជាភ្ញាក់ផ្អើលដែលឃើញខ្ញុំម្ដងទៀតបន្ទាប់ពី5ឆ្នាំតើឯងពិតជាចាក់ចេញមែនទេជើបនៅឆ្ងាយណាស់ឯងមិនមែនទៅដល់លេងកំសាន្តទេខ្ញុំនឹងទៅផ្លាស់ប្ដូរពិភពលោកម៉ែដឹងហើយថានេះជាក្តីសុបិនរបស់ខ្ញុំហុចដៃឯងមកវាជាកាដូសម្រាប់ឯងនៅពេលដែលឯងត្រឡប់មកវិញយើងរៀបការជាមួយគ្នាអរគុណហាសេយុនពិធីជប់លៀងនេះធ្វើឡើងសម្រាប់តែឯងប៉ុណ្ណោះក្រុមវីយ៉នមិនប្រព្រឹត្តចំពោះមនុស្សគ្រប់គ្នាបែបនេះទេយើងធ្វើបានហើយម៉ាក់នេះគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះមិនយូរមិនឆាប់ខ្ញុំនឹងដូចលោកយ៉នប៉ុន្តែគាត់ពិតជាអាចកំបាំងណាស់គាត់មិនដែលបង្ហាញខ្លួនជាសាធារណៈទេខ្ញុំស្មានថាទីបំផុតយើងនឹងបានជួបគាត់នៅថ្ងៃនេះខ្ញុំបានគ្រប់គ្រងសេយុនដោយស្ងាត់ស្ងៀមអស់រយៈពេលជាច្រើនឆ្នាំមកនេះឥឡូវនេះទីបំផុតគាត់នៅទីនេះហើយគាត់មានសញ្ញាបត្របណ្ឌិតហើយថែមទាំងជាដៃគូនៅក្រុមវីយ៉នទៀតផងដល់ពេលដែលត្រូវបង្ហាញអត្តសញ្ញាណពិតរបស់ខ្ញុំហើយនឹងចាប់ផ្ដើមរៀបចំសម្រាប់ពិធីមង្គលការហានោះមិនមែនជាអ៊ីស៊ីលទេអីមិនមែននាងកំពុងធ្វើការនៅបរទេសទេអីហេតុអ្វីបានជានាងនៅទីនេះ